សូមបានត្រៀមចិត្តចូលទៅក្នុងប្រវត្តិមានព្រះអម្ចាស់នៅថ្ងៃនេះThank you.
His presence is here tonight. Just open your eyes to Jesus. Open your ear to Jesus. ព្រះអង្គនៅជាមួយយើងនៅល្ងាចនេះ ព្រះបើកទ្រជាបើកភ្នែករបស់យើងទៅកាន់ព្រះអង្គ ថ្វាយបង្គំព្រះអង្គ ស្តាប់ព្រះអង្គនៅល្ងាចនេះWe